មកនេះផងហើយភ្លក់បាយមកវាចឹងណាមើលអូត្រូវហ្មងមិនដែរក្លិនសួស្តីបងប្អូនចាសួស្តីបងប្អូនចាសួស្តីញ៉ាំបានមិនចានអីមួយអូនមិនមួយទេនេះចានអូនឯងឡើងកមិនថាមួយញ៉ាំមួយថាមួយញ៉ាំមួយថាមួយអូយឥឡូវមកបងបិទសវណ្ណវិញហឡូបានមិនចានទេបងមួយដែរអូយអានេះបោះខ្ញុំអាបងប្អូនអើយមកញ៉ាំនំបញ្ចុកជាមួយខ្ញុំមានលបោយគ្រប់មុខចារសជាតិប្លែកនេះខ្ញុំអារីកមែនហើយបងប្អូនមកញ៉ាំនំបញ្ចុកនំបញ្ចុកខ្មែរនេះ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 អាហាហមមានដាក់ចូលមាត់ហើយដាក់ចោលវិញនេះហមអមអូនញ៉ាំបាយហត់ទឹកឡោះគ្រឹតជាតិហ្មងចាហើយញុំវិញញុំវិញញុំវិញអូឈឺកាញ៉ាំបងប្អូននេះនេះឈឺកាញ់ខ្លាំងណាស់នេះតាន់បានញ៉ាំលាបទឹកមាត់ហើយយ៉ាអូឆ្ងាញ់ខ្លាំងបងប្អូនញ៉ាំឆ្ងាញ់ខ្លាំងជើញញ៉ាំនំបញ្ចុកជាមួយញុំThank you.
Thank you.
ទៅទីយោបាខ្ញុំចាំខ្ញុំទៅគេណាថាគេឯងគេស្គីណាOkay.
ឆ្មាឆ្មាតែពីពួកអរគុណតាតាមកចាយអើយចាយទិញត្រីស្រែចាយចាយមកអត់ចាមានយើងឈៀងចូលមកតលេតិចនេះសាប់ឡែអូមានម៉ាំល្ហុងទៀតនេះតែយាយតាគួនណាតាគួនឆែឆែចង់បលែងត្រីអ្ហាលែងត្រីដល់យកដាក់មកវាំងតែមានអីដាក់ទេយើងអត់មានអីដាក់ទេតោះមានកែស្នោនេះត្រីយើងមានចិត្តចង់ទិញគេទិញហ្នឹងហើយម៉េចតាណាក៏ដល់លើចាក់ណៃណាមកត្រីនោះមកក៏មកអូនេះត្រីដាក់ផ្លុកចូលប្រងហ្មងអូយមើលក្រងហ្នឹងក្រងក្រងមកកំប៉ុងម៉ាញ់ក្រងហ្នឹង5ហ៎5កំប៉ុងនេះមកគេទៅទិញចៃហ្នឹងនេះមើលគេមើលស្អីអត់ហានក្រងទេគេដាក់តាមខ្លួនហ្នឹងអត់អីទេខ្ញុំនឹងឡានមួយដែរហ្នឹងក្នុងកំប៉ុងមើលមើលរើអូមានក្រួយសើចទេបងអត់មកឯងលក់ទៅមកឯងលក់តែម្ដងហ្នឹងអត់មានក្រួយសើចទេអត់ដែរយើងបងហើយហើយមកគីឡូម៉ានម្ដងខ្មែរហ្នឹងទៅលេងមុខគ្នាមករាន់អូអត់មានក្រៅគេស្លាប់ទេម៉េចបងម៉េចមកឡោ2000ហើយលោក2000ចាលោក2000ហើយតាម2000មកគ្នាយក2000ហើយអាហ្នឹងដេញស្រែអ្ហាដេញស្រែយើងវាធ្វើឆ្នាំចាចាយទៅឆ្នាំកឡោចាទេខ្ញុំចង់រកក្រួយសើចយាត្រីមែនជិតថៃជួយបង្ហាញសុំមកអឺយកខ្ញុំមែនน้องๆมีช่อนะเอาที่เด็กกระทะพวกคุณอ่ะอะไรเนี่ยอ๋ออันนั้นเค้าหาทาธรรมชาติเด้โอ้ลูกไอ้มาน้ําไอ้มั้ยเออไอ้มาไปมีบ่อจะดื้อบ่อไอ้น้ําเด้ชอบจะเมาวิ่งตัวมื้อนซ้อมซั่นโอเคมาเพียงเลยนะអូមកគេគេតាអូអូចឹងមិនអត់និយាយអីមកវិញគេមកខាងតែលោកតែចង់ហ្នឹងគេហមជាតមជាតណាបត្រាឆ្ងាញ់នេះមានលក់ឯងណាធម្មតាអត់ឆ្ងាញ់ទេចាញ់អាទូចញ៉ៃនោះឯងឆ្ងាញ់ណាអឺអត់មានគ្រួសារទេណាແມ່ជួបស្រីស្អាតហ្នឹងមកទិញស្រីស្អាតហ្នឹង
អមឯងអមស្អីស្អាតសំជ្រូកស្វាយយកមកពីណាស្វាយហ្នឹងយកមកពីពេញឯងអូបាច់ឯងនឹងពេញដែរនេះណាចេកណាជ្រូកនេះចេកឯងចាទុយទុយស្អីគេអូយសំថ្នោតមើលភ្លក់តិចមើលភ្លក់មើលភ្លក់អាថ្នោតហ្នឹងតិចមើលមានជាតិមិនដែរឆ្ងាញ់នេះតែភ្លក់បាយមុខវាចឹងណាមើលអូត្រូវហ្មងមិនដែរក្លិនក្លិនថ្នោតអត់ថ្នោតថ្នោតញ៉ៃជួអសំអស់មកជូ5អាចេក5ចុះណាអីគេអសំនេះហ៎លបៅអូយម៉ែញ៉ាញ៉ាត់ញ៉ាញ់ដាក់ឈោះដាក់ទេម៉ែដាក់អត់ចឹងឥឡូវអស់ម៉ែញ៉ាំដាក់មកអត់ទេញ៉ាំមកញ៉ាំទៅញ៉ាំចេះតែញ៉ាំនំជ្រូកនំជ្រូកចំជ្រូកច្រឡំនំជ្រូកចាបាត់ហ្មងចានឹងនំអីណាអត់ទេអត់ទៅមានអីអានោះសរសាច់អាជ្រុងជ្រុងនឹងនំអីអ៊ំអាជ្រុងជ្រុងនំអីគេអត់ចេះញ៉ាំមិនបើដាក់វិញក្តាមភ្លេចបាត់ទេអត់ទេហ៎ញ៉ាំបាត់ចោលណាអូខេត្រប់លុយនឹងអស់មែន20000នាងជាងអ្នកស៊ីចំអូអ្នកខលមកហ្មងអូយកអាថ្នោតអូយកអាថ្នោតចឹងអីចោយកអីឥឡូវយកអី1000នេះនេះណា1500អស់1500ចានឹងមែនចាចេកមិនមែនចេក5មួយមែនចេក5000អាជូក50000អាជូកមួយមែន1200អញ្ចឹងអស់15000អត់ទៅយកមកយកមកអត់ទេលើយកមកដាក់ដាប់ទៀតមកនំថ្នោតចាតញ៉ៃអើយចេញតាណាទៅវិញអើយចាបងប្អូនទាំងពីរចាបងប្អូនទាំងពីរដើរទៅមុខយើងឆ្ងាយតិចទៀតមានគេដើរឡើងលះតាតើណានចាំអើតែពួកគេឡើងមកឡើងមកក៏នេះមេញលក់